នេះគឺជារឿងពិតករណីដែលខ្មោចចូលមកលើក្មេងស្រីសិស្សសាលានុសិស្សជាច្រើនរូបនៅស្រុកថ្លាបរវត្តហើយនេះគឺជាវត្តមានព្រះអង្គច័ន្ទមនីដែលនិមន្តមកកាន់ប្រាសាទប្រគោដើម្បីជួយក្មេងស្រីស្រីដែលត្រូវបានខ្មោចចូលនោះហើយក្នុងនោះក៏មានក្មួយស្រីខាងសាច់ថ្លៃរបស់បងកង3ត្រូវបានខ្មោចចូលផងដែរនេះមិនមែនជាការសម្ដែងភូតកុហកបោកប្រាស់នោះទេជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានពីបងកង3ខេត្តស្ទឹងត្រែងព្រំដែនឡាវពុកម៉ែបងប្អូនប្រិយមិត្តថ្ងៃនេះបងកង3សូមបន្តពាក្យរឿងខ្មោចចូលនៅក្នុងទឹកដីខេត្តស្ទឹងត្រែងម្ដុំស្រុកថាឡាបរវត្តហើយខ្មោចចូលនេះគឺចូលសិស្សសាលាជាច្រើនអ្នកបាទសិស្សសាលាស្រីស្រីពុកម៉ែបងប្អូនប្រិយមិត្តណាហើយប្រាសាទបកូសាលាថ្លាបរវត្តនិងវត្តថ្លាបរវត្តនោះគឺនៅចិត្តគ្នានៅក្បែរគ្នានេះតែម្ដងបាទបើយើងនិយាយអំពីរឿងខ្មោចចូលនេះមានពុកម៉ែបងប្អូនខ្លះក៏គាត់ជឿខ្លះទៀតក៏គាត់មិនជឿដោយសារការគិតនិងការពិចារណារបស់គាត់នឹងខុសគ្នាបាទអ្នកខ្លះគាត់បានជឿដោយសារគាត់បានឃើញផ្ទាល់ភ្នែកហើយអ្នកខ្លះគាត់មិនបានជឿទេដោយសារគាត់មិនធ្លាប់បានជួបនៅក្នុងហេតុការណ៍រឿងខ្មោចចូលនោះម្ល៉េះហើយគាត់ក៏រមែងតែងតែចោទប្រកាន់ថារឿងខ្មោចចូលទាំងអស់នោះគឺជារឿងសំដែងបាទយ៉ាងណាមិញដូចជារឿងខ្មោចចូលនៅក្នុងស្រុកថាឡាបរវត្តម្ដុំប្រាសាទបកូបាទទឹកដីខេត្តស្ទឹងត្រែងមានពុកម៉ែបងប្អូនខ្លះគាត់ក៏បានខមមិនជេរប្រមាថប្រតិចមកលើព្រះអង្គចានមនីថាជាការសម្ដែងជាឈុតឆាករៀបចំសម្ដែងភូតកុហកបោកប្រាស់ពុកម៉ែបងប្អូនខ្មែរយើងទៅវិញបាទអញ្ចឹងដោយបងកង3ធ្លាប់បានលើកឡើងហើយថាមនុស្សខ្វាក់ពីកំណើតហើយនឹងមនុស្សភ្នែកភ្លឺគឺវាខុសគ្នាបាទអ្វីទៅដែលយើងថាខុសគ្នាគឺដោយសារមនុស្សខ្វាក់ពីកំណើតគាត់កើតមកគាត់យល់ឃើញតែភពខ្មៅងងឹតតែម្ដងគាត់មិនដែលបានឃើញអ្វីប្លែកនៅក្នុងពិភពលោកយើងនោះទេបាទអញ្ចឹងគាត់សួរមនុស្សភ្នែកភ្លឺថាតើពិភពលោកមានអ្វីខ្លះដល់មនុស្សភ្នែកភ្លឺគាត់បង្ហាញប្រាប់ណាគាត់ពន្យល់ប្រាប់រៀបរាប់ប្រាប់ថាពិភពលោកគឺមានអវយវ័យគ្រប់បែបយ៉ាងបាទអញ្ចឹងហើយគាត់ប្រាប់មនុស្សភ្នែកខ្វាក់គាត់មិនជឿទេពីព្រោះគាត់មិនធ្លាប់ឃើញមិនធ្លាប់បានស្គាល់មិនធ្លាប់បានដឹងបាទអញ្ចឹងយ៉ាងណាមិញរឿងខ្មោចចូលនោះក៏វាមិនខុសគ្នាដែរបាទដោយឡែកនៅក្នុងឃ្លីបវីដេអូមួយដែលបងកង3បានបង្ហោះកាលពីកន្លងទៅថ្មីនេះដែលតាក់ទងទៅនឹងករណីខ្មោចចូលនៅក្នុងស្រុកថ្លាបរវត្តហើយចូលទៅលើបងប្អូនសិស្សានុសិស្សស្រីនោះជាច្រើនរូបហើយនៅក្នុងឃ្លីបវីដេអូនោះក៏មានបងម្នាក់គាត់បានចូលមកខមមិនថាឲ្យបងកង3បែបនេះឥឡូវយើងមកមើលការខមមិនរបស់គាត់បន្តិចគាត់ខមមិនថាបងកង3ប្រហែលជាសមាជិកក្រុមល្ខោននឹងដែរហើយបន្ទាប់ទៀត
បងកង3ក៏អញ្ចឹងដែរល្មមចេះគិតជាងនេះបន្តិចទៅបាទជឿគ្មានហេតុផលនេះគឺជាការខមមិនរបស់ប្អូនបាទបងកង3អរគុណច្រើនបាទអញ្ចឹងការខមមិនរបស់ប្អូននេះបងកង3មិនប្រកែកប្រកាន់អ្វីនោះទេពីព្រោះការខមមិនរបស់ប្អូនក្នុងន័យមួយដែលប្អូនគិតថាប្អូនមិនធ្លាប់ឃើញមិនធ្លាប់បានស្គាល់មិនធ្លាប់បានដឹងមិនធ្លាប់បានយល់ហើយក៏មិនធ្លាប់បានស្ថិតនៅក្នុងហេតុការណ៍កើតឡើងនោះដែរអញ្ចឹងហើយបានជាប្អូនខមមិនបែបនេះអញ្ចឹងការខមមិនរបស់ប្អូននេះគឺវាមិនខុសពីអ្វីដែលបងកង3ធ្លាប់បានលើកការប្រៀបធៀបរវាងមនុស្សខ្វាក់ពីកំណើតនិងមនុស្សភ្នែកភ្លឺបាទយើងជាមនុស្សភ្នែកភ្លឺយើងមិនអាចពន្យល់ប្រាប់មនុស្សខ្វាក់ពីកំណើតទេពីព្រោះគាត់អត់បានឃើញផ្ទាល់ភ្នែកណាបាទអញ្ចឹងរឿងករណីខ្មោចចូលនៅក្នុងស្រុកថ្លាបរិវត្តសាលាបរិវត្តនេះនៅម្ដុំប្រាសាទប្រគោខេត្តស្ទឹងត្រែងវាគឺជារឿងពិតដោយសារបងកង3នៅក្នុងស្រុកថ្លាបរិវត្តនេះតែម្ដងហើយរឿងករណីខ្មោចចូលមកលើសិស្សានុសិស្សស្រីស្រីជាច្រើនរូបនេះគឺមិនមែនទើបតែកើតមានឡើងថ្មីថ្មីនៅពេលដែលព្រះអង្គចន្ទមុនីយាងមកទឹកដីខេត្តក្រចេះមណ្ឌលគិរីស្ទឹងត្រែងរតនគិរីនោះទេគឺថាកើតមានឡើងយូរខែមកហើយដែលធ្វើឲ្យមានការរំខានដល់ប្អូនប្អូនសិស្សានុសិស្សហើយនិយាយអំពីរឿងករណីខ្មោចចូលនេះគឺបងកង3បានឃើញឃ្លីបវីដេអូមួយដែលប្អូនស្រីម្នាក់ឈ្មោះបូគុន្ធាគាត់បានលើកឡើងថារឿងករណីខ្មោចចូលនៅស្រុកថ្លាបរិវត្តនៅប្រាសាទប្រគូនេះហាក់ដូចជាមិនខុសគ្នារវាងក្មេងមួយក្រុមឡើងកាច់មែកទឹកដោះគ្មានសណ្ដាប់ធ្នាប់ឥតក្បាលឥតកតុយអលេអាឡូពេញតវត្តនោះពុកម៉ែបងប្អូនប្រិមិត្តនេះគឺឃ្លីវីដេអូរបស់គាត់អញ្ចឹងនៅពេលដែលឃើញរឿងហ្នឹងហើយខ្ញុំនឹកឃើញដល់ចំនួនអ្នកឡើងកាច់មេឃទឹកដោះគោប្រហែលជាបងប្អូននៅចាំហើយចាំមានករណីមានមនុស្សមួយក្រុមហ្នឹងគឺឡើងទៅនរួនកាច់មេឃទឹកដោះគោហើយអ្នកដែលឡើងកាច់មេឃទឹកដោះគោហ្នឹងក៏ចេញមកបែបអាឡេអាឡូអត់ក្បាលអត់កតុយអញ្ចឹងដូចគ្នាដែរហើយនៅពេលនោះការរិះគន់ក៏ធ្លាក់មកលើព្រះអង្គចន្ទមនីដោយទឹកបាក់ទំនប់ដែលវាមិនសូវខុសគ្នាពីរឿងខ្មោចចូលនៅក្នុងវត្តឥឡូវនេះទេហើយដោយដែលបងប្អូនបានស្ដាប់សង្ឃដីការបស់ព្រះអង្គតាំងពីខាងដើមវីដេអូអញ្ចឹងថាអ្នកកាច់មេទឹកដោះគោមិនមែនជាអ្នកជ្រះថ្លាជាមួយព្រះអង្គទេហើយកាច់មេទឹកដោះគោបានក៏យកមេទឹកដោះគោនោះនៅទៅកវត្តចោលទៅអត់មានថាបើគេនិយាយថាព័ត៌មានណាក៏នាំគ្នាលើកឡើងថាអ្នកដែលជឿទៅលើព្រះធម្មវិនិយវិស័យចន្ទមុនីនាំគ្នាឡើងកាច់មេឃទឹកដោះគោថាយកទៅធ្វើឆ្នាំព័ត៌មានផ្សាយអញ្ចឹងគេនាំគ្នាលើកឡើងអញ្ចឹងមនុស្សគ្រប់គ្នាក៏នាំគ្នាចូលទៅជេរព្រះអង្គប៉ុន្តែសួរថាតើអ្នកដែលឡើងកាច់ទាំងអស់នោះគាត់យកមេឃទឹកដោះគោទៅធ្វើឆ្នាំមែនអត់អត់ទេគាត់គ្រាន់តែសំដែងនៅខាងមុខកាមេរ៉ាឡើងកាច់មេឃទឹកដោះគោហើយក៏យកមេឃទឹកដោះគោទាំងអស់នោះយកទៅកវាត់ចោលយកទៅបោះចោលអញ្ចឹងសបញ្ជាក់ត្រឡប់មកវិញថាគេមិនមែនជាអ្នកដែលបានជ្រះថ្លាជាមួយនឹងព្រះធម្មវិនិយវិស័យចន្ទមុនីអីទេគេគ្រាន់តែចង់ធ្វើឡាប់ឡាយនៅមុខកាមេរ៉ាតែប៉ុណ្្នឹងឯងឡាប់ឡាយចប់
ក៏បោះចោលមេទឹកដោះគោចោលស្លឹកទឹកដោះគោទាំងអស់នឹងទៅខ្ញុំមិនសន្និដ្ឋានថាអ្នកខ្មោចចូលមកក្រុមនេះគឺជាក្រុមតមូលជាមួយនឹងក្រុមដែលឡើងកាច់មេទឹកដោះគោអាលីឡូទេឬក៏អ្នកដែលមានវត្តមាននៅក្នុងវត្តខ្មោចចូលនេះគឺជាអ្នកដែលមានគោលបំណងដូចគ្នាជាមួយនឹងអ្នកកាច់មេទឹកដោះគោខ្ញុំក៏មិនសន្និដ្ឋានដែរបងប្អូនទាំងអស់គ្នាខ្ញុំមិនហ៊ានសន្និដ្ឋានទេបាទអញ្ចឹងរឿងករណីខ្មោចចូលនៅស្រុកថ្លាបរវត្តហើយនឹងករណីក្មេងមួយក្រុមឡើងកាច់មេទឹកដោះនោះគឺថាវាខុសគ្នាវាផ្សេងពីគ្នាហើយអ្វីដែលប្អូនស្រីបាននិយាយថាខ្មោចចូលស្រែកអាឡេអាឡូឥតក្បាលឥតកទុយបាទអ្វីទៅដែលយើងហៅថាខ្មោចចូលបាទខ្មោចចូលគឺបែបហ្នឹងហើយគឺថាស្រែកអាឡេអាឡូស្រែកយំត្រហោពេញតែវត្តពេញតែផ្ទះអញ្ចឹងហើយអាហ្នឹងគេហៅថាខ្មោចចូលហើយបាទតើបើឲ្យខ្មោចចូលមកនៅស្ងៀមយើងមិននឹងហៅថាខ្មោចចូលបាទគឺមនុស្សវាមានសតិធម្មតាហ្នឹងណាបាទអញ្ចឹងយើងមិនអាចប្រៀបធៀបរឿងខ្មោចចូលជាមួយនឹងក្រុមក្មេងមួយក្រុមឡើងកាច់មេឃទឹកដោះនោះទេបាទដែលរឿងករណីខ្មោចចូលនៅក្នុងស្រុកថ្លាបរិវត្តនេះគឺថាជាក់ស្ដែងបងកង3ជាអ្នកនៅស្រុកភូមិនេះតែម្ដងណាវត្តថ្លាបរិវត្តនេះតែម្ដងអញ្ចឹងរឿងរ៉ាវទាំងអស់នេះមិនមែនជាការរៀបចំនិងឈុតឆាកសំដែងនោះទេដូចទៅនឹងអ្វីដែលប្អូនប្រុសម្នាក់បានចោទមកលើបងកង3ថាជាសមាជិកនៅក្នុងក្រុមឈុតឆាកល្ខោនរបស់ព្រះអង្គច័ន្ទមณีនោះដែរអញ្ចឹងនេះគ្រាន់តែជាការខមមិនទាំងដែលគាត់មិនបានដឹងគ្រាន់តែគាត់ប្រហែលគិតនឹងស្មានតែប៉ុណ្ណោះអ្វីជាក់ស្ដែងគាត់មិនបានឃើញផ្ទាល់នឹងភ្នែកនោះទេបាទម្ល៉េះហើយគាត់ខមមិនទាំងថាទាំងដែលគាត់មិនបានដឹងមិនបានឃើញច្បាស់មិនបានឃើញផ្ទាល់នឹងភ្នែកបាទអញ្ចឹងយើងមិនអាចបន្ទោសគាត់បានទេពីព្រោះគាត់មិនបានឃើញមិនបានដឹងបាទដូចរឿងមនុស្សភ្នែកខ្វាក់ពីកំណើតអញ្ចឹងយើងមិនអាចបន្ទោសគាត់បានទេពីព្រោះគាត់អត់បានឃើញអត់បានដឹងគាត់យល់ឃើញតែភពខ្មៅងងឹតអញ្ចឹងយើងអ្នកភ្នែកភ្លឺយើងមិនអាចបន្ទោសគាត់បានទេមែនទេពុកម៉ែបងប្អូនបាទបើយើងនិយាយអំពីរឿងករណីខ្មោចចូលនេះមិនមែនទើបតែកើតនាសម័យកាលនេះទេគឺថាកើតមានឡើងតាំងពីសម័យកាលប្រពុតគង់នៅម្លេះហើយករណីខ្មោចចូលមកលើប្អូនសិស្សានុសិស្សស្រីស្រីនេះនៅក្នុងនោះក៏មានសាច់ឈាមខាងប្រពន្ធខ្ញុំផងដែរកូនក្មួយគាត់ម្នាក់ដែលជាសិស្សសាលាស្រីក៏ត្រូវបានខ្មោចចូលផងដែរនេះគឺជារឿងពិតជាក់ស្ដែងមិនមែនជាការសំដែងនោះទេបាទនេះគឺថាវិញ្ញាណផ្លូវក្នុងវិញ្ញាណផ្លូវក្នុងបាទគឺចូលទៅសន្ធិទ្ធទៅលើមនុស្សណាដែលមាននិស័យដែលគាត់អាចសុំចូលទៅបានណាយើងត្រូវយល់ថាមនុស្សម្នាក់កើតមកគឺមានគ្រូបាត់ជាយពីកំណើតមកការពារយើងគ្រប់គ្នាហើយមនុស្សម្នាក់ប្រសិនបើគ្រូបាត់ជាយនោះមានបារមីខ្ពង់ខ្ពស់ដែលខ្មោចគាត់មិនអាចចូលទៅស្ថិតនៅក្នុងខ្លួននោះបាន
គឺគាត់មិនហ៊ានទេពីព្រោះដោយសារគ្រូបាត់ជាការពាររបស់គេនឹងគឺបារមីខ្លាំងពូកែបាទអញ្ចឹងត្រូវយល់បែបនេះបាទនេះគឺរឿងផ្លូវងងឹតបើយើងមិនជឿក៏មិនបានដែរពីព្រោះរឿងនេះគឺជារឿងពិតរបស់មនុស្សលោកបាទអញ្ចឹងយើងសួរថាមនុស្សលោកយើងនេះចុះហេតុអ្វីបានអ្នកខ្លះកើតមកអាយុខ្លីឆាប់ស្លាប់ទៅវិញហើអ្នកខ្លះកើតមកអាយុវែងណាយើងគិតមើលអ្នកខ្លះកើតមកក្នុងត្រកូលអ្នកមានតែអាយុខ្លីរស់នៅសោយសុខហូបអាហារគ្រប់គ្រាន់លុយចាយមិនខ្វះក៏ប៉ុន្តែនៅតែអាយុខ្លីឆាប់ស្លាប់ហើយអ្នកក្រកើតមកក្រទេក៏ប៉ុន្តែអាយុវែងមែនទែនបាទអញ្ចឹងនេះគឺជាសម្ពាយបុណ្យសម្ពាយកម្មរបស់មនុស្សយើងម្នាក់ម្នាក់បាទឥឡូវនេះយើងមិនបាច់គិតច្រើនទេពុកម៉ែបងប្អូនប្រិយមិត្តឥឡូវយើងសម្លឹងទៅមើលមនុស្សមួយចំនួនដែលគាត់កើតមកនៅក្នុងត្រកូលអភិជនត្រកូលស្ដេចការហូបចុករបស់គាត់នឹងគឺអាហារឆ្ងាញ់ឆ្ងាញ់អាហារមានផាសុកភាពអាហារអនាម័យដែលពិនិត្យដោយគ្រូពេទ្យទំនើបក៏ប៉ុន្តែជីវិតរូបរាងកាយរបស់គាត់នៅតែមានរោគានៅតែឈឺណាជៀសមិនផុតទេជៀសមិនផុតពីសេចក្តីស្លាប់ឡើយជួនកាលរស់មិនបានយូរដូចអ្នកក្រត់ផងពុកម៉ែបងប្អូនណាបាទអញ្ចឹងអានេះគឺជាសម្ពាយកម្មរបស់មនុស្សយើងម្នាក់ម្នាក់ដែលយើងបានសាងនៅក្នុងជាតិនេះនិងជាតិមុខបាទនឹងកាលពីជាតិមុនហើយអ្នកខ្លះថាចេះថាខ្មោចចូលនេះមិនគោខ្មោចអាមេរិកកាំងខ្មោចបារាំងខ្មោចអង់គ្លេសខ្មោចកាណាដាខ្មោចកូរ៉េខ្មោចចិនថៃជប៉ុនមិនគោមិនដែលឃើញចូលបាទគឺមានដូចគ្នាបើមិនមានខ្មោចទេមិនមែនប្រទេសទាំងអស់នោះពូជសាសន៍ទាំងអស់នោះឥឡូវយើងទៅមើលខ្សែភាពយន្តគ្រប់ពូជសាសបរទេសទាំងអស់តើអត់មានរឿងខ្មោចទេគឺសុទ្ធតែមានរឿងខ្មោចដូចរឿងខ្មែរយើងដែរនឹងដូចតែគ្នាទេអញ្ចឹងការថតកុនថតខ្សែភាពយន្តលេងរឿងខ្មោចដែលបរទេសគាត់លេងសម្ដែងនោះមានន័យថាប្រទេសគាត់ក៏មានណាពូជសាសគាត់ក៏ធ្លាប់បានដឹងឮរឿងខ្មោចនៅក្នុងប្រទេសគាត់នឹងហើយបានជាគាត់អាចថតចេញជាខ្សែភាពយន្តកើតបានណាអញ្ចឹងរឿងអ្វីក៏ដោយដែលយើងគិតស្មានថាมันអាចកើតឡើងគឺវាត្រូវតែកើតមានឡើងបានបាទឥឡូវខ្ញុំលើកឧទាហរណ៍ដូចជារឿងបច្ចេកវិទ្យាសពថ្ងៃយើងនេះដូចជាទូរស័ព្ទដៃ smartphone ដែលយើងប្រើប្រាស់សពថ្ងៃយើងគ្រាន់តែប្រើចង្អុលដៃបញ្ជានៅលើអេក្រង់ទូរស័ព្ទគឺយើងអាចប្រើបានយើងគិតមើលសួរថាតើសម័យកាលមុនពុកម៉ែបងប្អូនមាននឹកគិតថាអាចមានស្មាតហ្វូនទំនើបបែបនេះទេគឺថាมันអាចមានទេអ្នកខ្លះគិតថាมันអាចមានទេបាទហើយកាលពីដំបូងគឺយើងចេញទូរស័ព្ទដៃចុចប៊ូតុងបាទហើយបងកង3ជាមួយនឹងបងធររបស់បងកង3ណាបាទបានជជែកគ្នាអំពីរឿងទូរស័ព្ទហ្នឹងហើយបងកង3បានលើកឡើងថាបងឯងចាំមើលបន្តិចទៀតយើងនឹងមានបច្ចេកវិទ្យាទំនើបយើងគ្រាន់តែច
ចុចនៅលើអេក្រង់គឺយើងប្រើបានតែម្ដងយើងមិនបាច់ចុចប៊ូតុងឯងតែគាត់ថាមិនមានអ្នកធ្វើកើតទេបាទរហូតដល់ប្រកែកខ្ញុំភ្នាល់ខ្ញុំទៀតបាទរំលងបានតែប្រមាណឆ្នាំពុកម៉ែហើយបាទផុតពីអាចុចប៊ូតុងនោះស្រាប់គេចេញទូរស័ព្ទដៃទំនើបបញ្ជានៅលើកញ្ចក់ប្រើតែម្រាមដៃបញ្ជានៅលើកញ្ចក់ឯណាគឺយើងប្រើបានរហូតដល់គាត់ឆ្ងល់ថាខ្ញុំគិតត្រូវបាទអញ្ចឹងរឿងបច្ចេកវិទ្យានេះគឺថាមានតាំងពីសម័យកាលប្រពុតគង់នៅម្លេះប្រពុតលោកមើលឃើញធ្លុះណាធ្លុះគ្រប់ទីឋានលោកអាចបង្កើតបានសម្ភារៈទំនើបទំនើបនិយមគ្រប់បែបយ៉ាងក៏ប៉ុន្តែព្រះអង្គមិនធ្វើទុកឲ្យមនុស្សលោកយើងជាអ្នកស្រាវជ្រាវស្វែងរកស្វែងយល់ដោយខ្លួនឯងបាទអញ្ចឹងយ៉ាងណាមិញដូចជារឿងខ្មោចចូលអញ្ចឹងណាកាលពីសម័យព្រះពុទ្ធគង់នៅព្រះអង្គក៏ឃើញមានប្រេតមានខ្មោចដែរប៉ុន្តែព្រះអង្គមិនបានយកមកទេសនាពន្យល់ប្រាប់ដល់មនុស្សលោកយើងទេក៏ប៉ុន្តែក្រោយមកយើងឃើញថាព្រះមុខលានលោកឃើញដែរនេះហើយគឺជាសាក្សីដែរព្រះអង្គត្រូវលើកយករឿងនេះមកទេសនាពន្យល់ប្រាប់មនុស្សលោកបាទអញ្ចឹងមនុស្សលោកយើងប្រៀបបីដូចជាមនុស្សខ្វាក់ពីកំណើតអញ្ចឹងហើយព្រះអង្គប្រពុតយើងប្រៀបដូចជាមនុស្សភ្នែកភ្លឺអញ្ចឹងបាទអញ្ចឹងអ្វីក៏ដោយរឿងដែលយើងនឹកគិតស្មានថាมันអាចកើតមានឡើងត្រូវតែកើតមានឡើងបានបាទដូចជាជីវិតមនុស្សយើងរស់នៅសពថ្ងៃនេះបាទអ្នកខ្លះរស់នៅគិតថាអញមិនអាចឈឺមិនអាចស្លាប់ណារហូតដល់ខំប្រឹងរកស៊ីកេងប្រវាញ់កម្លាំងញើសឈាមអ្នកដតីយកមកធ្វើមានបាទគិតថាខ្លួនរស់អមតៈសោយសុខនៅលើទ្រព្យសម្បត្តិនោះហើយមើលទៅបាទតែទីបំផុតមនុស្សយើងគ្រប់រូបត្រូវតែទៅដល់ចំណុចសូន្យនោះគ្រប់គ្រប់គ្នាអញ្ចឹងអ្នកដែលចូលចិត្តទើសនឹងចូលចិត្តចូលមកខមមិនជេរប្រមាថប្រតិចមកលើព្រះអង្គច័ន្ទមណីនេះសូមឲ្យពិចារណាដោយការគិតហើយខមមិនក្រមសីលធម៌ល្អណាបាទហើយពុកម៉ែបងប្អូនប្រិយមិត្តនេះគឺជាសកម្មភាពព្រះអង្គច័ន្ទមណីដែលមានវត្តមាននៅក្នុងប្រាសាទប្រគូដែលព្រះអង្គបានហៅក្មេងស្រីស្រីដែលត្រូវបានខ្មោចចូលបាទនឹងស្រែកទ្រហោយំពេញប្រាសាទបកគោមុខព្រះភ័ក្រព្រះអង្គច័ន្ទមណីហើយនៅពេលនោះព្រះអង្គក៏បានហៅក្មេងស្រីដែលខ្មោចចូលនោះហៅម្នាក់ម្ដងមួយម្ដងមួយយកមកសួរនាំបាទបន្ទាប់មកក៏ត្រូវបានខ្មោចនោះចេញពីរូបរាងកាយរបស់ប្អូនស្រីស្រីសសានុសិស្សនោះបាត់ទាំងអស់តែម្ដងពុកម៉ែបងប្អូនប្រិយមិត្តណាបាទនេះគឺជារឿងពិតបាទដែលបងកង3ជាអ្នកស្រុកភូមិនៅក្នុងស្រុកថាឡាបរវត្តនេះតែម្ដងហើយរឿងនេះកើតយូរខែមកហើយមិនមែនទើបតែកើតនៅពេលថ្មីថ្មីនេះទេបាទអរគុណណាស់ពុកម៉ែបងប្អូនប្រិយមិត្តបាទបងកង3សូមបញ្ចប់ការឆ្លើយតបនឹងការស្រាយបំភ្លឺពន្យល់ទៅដល់មនុស្សមួយចំនួនតូចដែលចូលចិត្តទឿសនឹងខមមិនជេរទាំងងងឹតងងល់ដោយខ្លួនមិនបានដឹងដោយខ្លួនមិនបានជួបប្រៀបដូចជាមនុស្សភ្នែកខ្វាក់ពីកំណើតអញ្ចឹងបាទអញ្ចឹងបងកង3សូមជូនពរពុកម៉ែបងប្អូនជួបប្រទះតែសំណាងល្អសុខភាពល្អគ្រប់គ្រប់គ្នាបាទបងកង3ស្ទឹងត្រែងសូមគោរពលា